នេះឱកាសទិវាសិទ្ធិនារីអន្តរជាតិ8មីនានេះសូមលោកលោកស្រីនិងអ្នកកញ្ញារងចាំស្ដាប់រឿងខ្លីពីវិទ្យុ Town FM 102.25 MHz នៅថ្ងៃទី8ខែមីនាឆ្នាំ2019រឿងបងខ្មាស់អូនណាស់ហេតុអីក៏កូននិងប្តីរបស់ខ្ញុំមិនមានទឹកចិត្តមកលើខ្ញុំដូចជាប្តីនិងកូនរបស់មីងផាណោះតាស្ត្រីនៅលើលោកនេះមានស្ត្រីប្រមាណអ្នកទៅដែលអភ័ព្វដូចជាខ្ញុំនោះប្តីរបស់ខ្ញុំមិនត្រឹមតែមិនឲ្យតម្លៃខ្ញុំនោះទេគាត់ថែមទាំងក្បត់ខ្ញុំទៅមានស្រីក្រៅទៀតថ្ងៃ8មីនាទៀមទារសិតហ៎បើឯងជាប្រពន្ធល្អគ្រប់10វិញការគោរពនិងឲ្យតម្លៃគឺខ្ញុំមានឲ្យឯងរៀងរាល់ថ្ងៃតែបើមួយថ្ងៃឯងលេងតែលបែងមិនដែលចេះធ្វើកិច្ចការងារផ្ទះកូនយំរញ៉េរញ៉ាក់ពេញផ្ទះឲ្យខ្ញុំឲ្យសិតឯងយ៉ាងម៉េចទៅហ៎ហើយធុញណាស់លោកអើយឈប់លេងឈប់អីហើយអូយងាប់ហើយនិយាយលេងសោះឆ្លោះគ្នាមែនទេស្អាតណាស់កូនស្អាតណាស់កូនម៉ាក់កូនម៉ាក់ពិតជាឆ្លាតណាស់កូនម៉ាក់ចិត្តល្អចឹងម៉ាក់ជប់យំទៅណាម៉ាក់ណាម៉ាក់ត្រូវតាញញឹមព្រោះថ្ងៃនេះជាថ្ងៃ8មិនិលជាទិវាសិទ្ធិនារីហើយក៏ជាសិទ្ធិរបស់អ្នកម៉ាក់ដែរម៉ាក់កុំយំណាម៉ាក់ណាចាស់កូនម៉ាក់ជប់យំហើយពុទ្ធោប្រពន្ធសម្លាញ់របស់បងអូននេះប៉ាត់ជាល្អចំពោះបងខ្លាំងណាស់ម៉ាកុំអោបអូនខ្លាំងពេកអូនថប់បង្ហាំណាកុំភ្លេចណានៅថ្ងៃទី8ខែមីនាឆ្នាំ2019ឆាប់ឆាប់នេះនៅស្ថានីយ៍វិទ្យុ Town FM 102.25 MHz សូមអរគុណ